បងប្អូនជាទីស្រឡាញ់នៅថ្ងៃនេះដែលយើងអធិដ្ឋានសម្រាប់ការថ្ហៅជា92ដងដែលយើងសូមព្រះជាម្ចាស់ប្រទានបូជាចាបងស្រីនិកបំរើព្រះសាគុំរបស់យើងអត្ថបទទាំងពីរណែនាំឲ្យយើងចូលយ៉ាងជ្រៅនៅក្នុងរបៀបដែលព្រះជាម្ចាស់ថ្ហៅស្បែកយើងចាប់អារម្មណ៍អំពីរបៀបដែលយើងបានរៀបចំព្រះវិហាររបស់យើងថ្ងៃនេះយើងបានបន្តជាមួយព្រះយេស៊ូវដែលជាគ្រូគង្វាលដ៏សប្បុរសដែលយើងបានគោរពពីថ្ងៃអាទិត្យនៅក្នុងជីវិតការថ្ហៅប្រទេសថ្ងៃនេះយើងមិនមែនតែព្រះយេស៊ូវជាគ្រូគង្វាលដ៏សប្បុរសយើងមានព្រះនាមម៉ារីដែរព្រះនាមម៉ារីដែលបានទទួលដំណឹងពីទេវទូតហ្គាប្រីអែលគឺព្រះជាម្ចាស់ដែលបានជ្រើសរើសព្រះនាងម៉ារីឲ្យធ្វើជាមាតារបស់ព្រះអង្គនិងដើម្បីឲ្យព្រះនាងម៉ារីប្រសូតព្រះយេស៊ូវដែលទៅជាព្រះបុត្រារបស់ព្រះអង្គទៅជាគ្រូគង្វាលដ៏សប្បុរសដើម្បីណែនាំពិភពលោកឲ្យរកឃើញផ្លូវឲ្យរកឃើញជីវិតនិងរកឃើញសេចក្តីពិតថ្ងៃនេះបានស្ដាប់នៅក្នុងរបបទី1នៅពេលលោកសេឡាធ្វើវាយដំឡាយអំពីរបៀបដែលព្រះយេស៊ូវបានណែនាំយើងប៉ុន្តែបានមានព្រះបន្ទូលមួយដ៏សំខាន់ព្រះអង្គប្រទានសក្ខីភាពអំពីព្រះបាទដាវីតនេះថាយើងរកបានមនុស្សម្នាក់ជាទីគប់ចិត្តយើងគឺដាវីតជាបុត្ររបស់យេសាយត្បិតដាវីតនឹងបំពេញតាមបំណងទាំងប៉ុន្មានរបស់យើងពេលព្រះជាម្ចាស់បានជ្រើសរើសលោកដាវីតតាមពិតលោកដាវីតជាមនុស្សដូចជាក្មេងម្នាក់អត់ញ៉ាដែលនឹកឃើញថាឲ្យទៅជាស្ដេចប៉ុន្តែសំខាន់បំផុតគឺយើងបានរកបានមនុស្សម្នាក់ជាទីគប់ចិត្តយើងនិងព្រះបាទដាវីតនេះដែលជាយុវជនដាវីតនៅពេលហ្នឹងបំពេញតាមបំណងទាំងប៉ុន្មានរបស់យើងព្រះនាងម៉ារីដូចគ្នានៅពេលទេវទូតហ្គាប្រីអែលបានប្រាប់ព័ត៌មានដំណឹងល្អដល់ព្រះនាងម៉ារីព្រះជាម្ចាស់បានជ្រើសរើសព្រះនាងម៉ារីដោយសារព្រះជាម្ចាស់ជាបានរើសព្រះនាងម៉ារីដែលជានាងម្នាក់ជាទីគប់ចិត្តនឹងព្រះអង្គនិងភ្ជាប់នឹងបំណងរបស់ព្រះអង្គទាំងប៉ុន្មានអត្ថបទគម្ពីរដែលយើងស្ដាប់ថ្ងៃនេះគឺព្រះយេស៊ូវដែលកំពុងជួបលៀងចុងក្រោយជាមួយក្រុមសាវកព្រះយេស៊ូវបានលៀងជើងអស់ហើយហើយនៅពេលនោះព្រះយេស៊ូវមានព្រះបន្ទូលថាខ្ញុំស្គាល់អស់អ្នកដែលខ្ញុំបានជ្រើសរើសហើយនៅពេលនោះព្រះយេស៊ូវនៅជាមួយអ្នកណាជាមួយគ្រីស្ទូត12នាក់យូដាគាត់ចេញហើយដោយសារយូដាថតតែក្បត់ព្រះយេស៊ូវគាត់ទៅក្នុងភាពងងឹតអស់ហើយព្រះយេស៊ូវនៅជាមួយ11នាក់ដែលព្រះយេស៊ូវបានជ្រើសរើសដោយសារព្រះយេស៊ូវបានដឹងថាម្នាក់ដែលព្រះយេស៊ូវបានជ្រើសរើសជាទីគប់ចិត្តនឹងព្រះជាម្ចាស់ម្នាក់បំពេញតាមបំណងទាំងប៉ុន្មានរបស់ព្រះជាម្ចាស់នេះជាការថ្ហៅខ្ញុំមិនទទួលការថ្ហៅដោយសារខ្ញុំនឹកឃើញចង់ធ្វើជាបូជាចាតែប៉ុណ្ណឹងការថ្ហៅរបស់ខ្ញុំតាមរយៈសក្ខីភាពហើយយើងបានស្ដាប់និស្សិតទេវិជ្រាយដែលដល់សក្ខីភាពដែរបានឃើញបូជាចាម្នាក់បានឃើញគ្រីស្ទបរិស័ទម្នាក់យើងបានស្ដាប់បងស្រីរបស់យើងដែរបានឃើញលោកឪពុកម្នាក់បានឃើញបងស្រីម្នាក់បានឃើញលោកឪពុកនៅគ្រីស្ទបរិស័ទម្នាក់ដែលណែនាំឲ្យទៅជាទេវទូតហ្គាប្រីអែលសម្រាប់ពួកគាត់ទេវទូតហ្គាប្រីអែលដែលជាសញ្ញាសម្គាល់នៃព្រះសុសៀងរបស់ព្រះជាម្ចាស់ដែលកំពុងជ្រើសរើសបងប្អូនជាទីស្រឡាញ់គឺព្រះជាម្ចាស់ដែលជ្រើសរើសហើយព្រះជាម្ចាស់មិនជ្រើសរើសទូទៅប៉ុន្តែព្រះជាម្ចាស់ជ្រើសរើសយុវជននឹងយុវនារីនឹងដែលមានឈ្មោះយ៉ាងច្បាស់លាស់ដោយសារព្រះជាម្ចាស់ដឹងថាយុវជននឹងយុវនារីនេះគប់ចិត្តនឹងព្រះអង្គនឹងមានដូចជាបំពេញតាមបំណងរបស់ព្រះអង្គទាំងអស់ឯពេលព្រះជាម្ចាស់ជ្រើសរើសហើយព្រះជាម្ចាស់មិនលេបបងចោលដោយសារប៉ុន្មានដងប៉ុន្មានសាយើងភ័យដែរហើយយើងធ្វើយ៉ាងម៉េចដើម្បីទៅមុខព្រះនាងម៉ារីក៏ភ័យដែរធ្វើយ៉ាងម៉េចដើម្បីទៅមុខខ្ញុំជាមនុស្សម្នាក់ដែលអត់ទាន់រៀបការទៀតមានទេពុយយ៉ាងម៉េចបាន
David del tia yuve chun mene ko pei dae kiom tu yamet dambe te tia prebat te tia premohaksat kiom min komlang pina kiom min samate piep pina samate piep mo pina samate piep mo pi prechim chap toal del ban chirere yuve chun David del ban chirere yuve neri Marie dambe te tia premohaksat dek noam protierie Israël dambe te tia mieda robo prechim cha min ptei pu prosot pre Yesu del tia prebotrap toal prosebekata monu yeunga atmin samate piep dambe pia tivet le prechim cha omui tivet atmin samate piep dambe bombra presa kum omui tivet pontae ne pel yung chlai bat ne pel yung chlai dot prenie Marie kiom tienek bombra robo prechim cha som fe tam preharte robo pre ongcho no pel nang yung dang ta samate piep yem mien do sa prechim cha kong no do sa prechim cha fe domna chimu yung nang som sdap time tiet kiom som prab au nek wal knir dang chbata nek wal knir tinek na krom Christu te o nek na totul nek del kiom nang chak au to ko do tier totul kiom dai tochne yuve chun yuve neri kom pei klai ne pel prechim cha ban cherere au to tier bochicha au to tier bongsrei bon pon del tier Chris Borisat do tier bon pon del mentoan Chris Borisat totul svakum yeung da sa tier pre Yesu toal del chak yeung au to e pel ke totul yeung bei totul bei do tier totul pre Yesu dai to se pe yeung zdap ni yeung leng pei klai o hai e kiom kata no knong yup ni au yeung atitan tu bei yeung atmin chmu no knong li bo pechet bo pechita del min maung atitan pi mon pram bei kon la yup ro do le preklang au yeung dang ta no knong chet robo yeung yok pel kon la maung mui maung pi maung mu yup den bei atitan den bei stap ka chirere robo prechim cha e do dang ta prosemba preong dak kol bom nong no knong dung chet robo yeung salmel to yeung men ai thu korte do sa prechim cha chap da yeung prechim cha chap yeung au yeung to prechim cha kong no chimu yeung chernit do sa yeung ban stap yang chbahai prechim cha chia pre del kong no prechim cha chia pre del kong no nang del mien tivet dambei au yeung mien tivet o gal chernit som preong potien po dol presa kum robo yeung te o dol krom krusa robo yeung dol Chris Borisat mene dol yuve chun yuve neri te o dol bopechet bopechita dol bochicha yeung te o dambei rum knir yeung bontot domna chimui pre Yesu del chi krokonvil do saboro chimui prenie Marie del chi premieda del chi mieda robo yeung nang del bon hain plau dambei domna tam pre hardei robo pre chincha petmen oi pre ong chirere yeung do yeung pchuap nang koap pre hardei robo pre ong chirnit amen.